ឆ្លត្រោចិងស្លឹកឈើក្រឹងរែងឯកាចង់ដឹងថាពេលនេះស្នេហ៍ស្នងនៅទីណាតើជីវ៉ាសំសាប់បាយឬអត់ស្ដាយក្រោយណាមិនគួរណាយើងបែកគ្នាស្រឡាញ់គ្នាតែយើងចិត្តខ្លាំងរៀងខ្លួនខុសមិនខ្ជិលសុំទោសមិនចេះត្រូវឬលួងភ្ញាក់ខ្លួននៅពេលនេះហួអង្ហាមកទល់ពេលនេះមានអ្នកថ្មីឬនៅតើពីបើចង់ការគ្នាវិញដែរមិនមានអ្នកណាវិលវិញមកពីមេយើងអត់អោតឲ្យគ្នាទៅវិញទៅមកមកទល់ពេលនេះមានអ្នកថ្មីឬនៅតើពេលបើចង់ត្រូវគ្នាវិញដែរបងចង់ខ្លាំងនឹងកលយាចង់រស់ក្បែរមីមេមានអូនបងពីបាដដងហើយជួយសួរបាទអរគុណបាទសុខសប្បាយទេសុខហោមួយមែនអរគុណបាទណាមេនេះជួយទាំងអស់គ្នាណាណាស្ដាយក្រោយណាមិនគួរណាយើងបែកគ្នាស្រឡាញ់គ្នាតែយើងចិត្តខ្លាំងរៀងខ្លួនខុសមិនខ្ជិលសុំទោសមិនចេះត្រូវឬលួងភ្ញាក់ខ្លួននៅពេលនេះហួអង្ហាយតាមកទល់ពេលនេះមានអ្នកថ្មីឬនៅតើពីបើចង់ត្រូវគ្នាវិញដែរមិនមានអ្នកណាវិលវិញមកមានមេយើងអត់អោតឲ្យគ្នាទៅវិញទៅមកមកទល់ពេលនេះមានអ្នកថ្មីឬនៅតើពេលបើចង់ទៅគ្នាវិញដែរបងចង់ខ្លាំងនឹងកលយាចង់រស់ក្បែរបើអូនមិនមានអ្នកណាវិលវិញមកពីមេយើងអត់អោនឲ្យគ្នាទៅវិញទៅមកមកទល់ពេលនេះមានអ្នកថ្មីឬនៅតើពេលបើចង់ទៅគ្នាវិញដែរទេបងចង់ខ្លាំងនឹងកលយាចង់រស់ក្បែរdon't hide
អរគុណបាទអរគុណបាទជំរាបសួរបងប្អូននៅខាងបន្ទីមានជ័យទាំងអស់គ្នានឹកខ្ញុំអត់បាទខានជួបគ្នាយូរហើយមិនអញ្ចឹងឥឡូវនេះហូឲ្យសូរ៉ាស់មួយមើលអរគុណតោះឥឡូវរួមលេងជាមួយខ្ញុំទាំងអស់គ្នាណាអូខេតោះហ៊ូតោះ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 ថ្ងៃនេះបងប្អូនចូលរួមច្រើនណាស់ឥឡូវសាក់លើកប៉ោងប៉ោងទាំងអស់គ្នាមួយមើលអូច្រើនណាស់បងប្អូនមកទីមានជ័យគឺមិនថាលើកណាទេគឺតែងតែសប្បាយហើយចូលរួមច្រើនកុសកនណាស់ចាំទីចាំទីបាទចាប់ដៃមួយថាចាប់ដែរតែចាប់អត់ដល់បងប្អូនអើយតារួមទាំងអស់គ្នាបាទឈឺហ៊ូឆ្នាំនេះខុសប្លែកពីឆ្នាំមុនស្រីស្រីតែគ្រូប្លែកគួរសមដើរចូលក្នុងវង្សរបស់ស្មាក់តែច្រឡំស្មាក់តែចង់កន្លែងគេលេងបាហើយយូរទៅបើអីបើភ្លេចបងចង់ហើមហើយរៀងអូនស្ដាំតែចិញ្ចាំមិនបាច់និយាយណែចិញ្ចាំអូនខ្មាស់ហើយគុំពីពេជ្របងនៅកែឆ្នៃបើឆ្កាណាស្រីមកចង់សួរថ្លៃអូនតាននេះគូចិញ្ចាំខំខំជាមុនស្នេហ៍នៃចរណៃចិញ្ចាំខំខំទៅបានជីបងប៉ែតីចិញ្ចាំខំខំអូនពិតជាស្រីណាស់ស្រីចិញ្ចាំខំខំកលិបអូនសម័យថ្មីឆ្នាំមុនស្រីស្រីតែខ្លួនផ្លែគួរសមតែចូលក្នុងវងនោះស្មាត់តែច្រឡំស្មាត់តែចំកន្លែងគេលេងបាហីមើលយូរទៅបើអីពេលភ្នែកបងចង់ហើមហើយរៀងអូនស្ដាងតែចិញ្ចាំមិនបាច់និយាយណែចិញ្ចាំអូនខ្មាស់ហើយគុំពីដូចបងនៅកែឆ្នៃបងច្បាស់ណាស្រីបងចង់សួរថ្លៃអូនបាននេះគូចិញ្ចាំធំធំជាមុនស្នេហ៍នៃចរណៃបងប៉ែតៃចិញ្ចាំធំធំអូនពិតជាស្លុយណាស់ស្រីចិញ្ចាំធំធំកាលីបអូនសម័យថ្មីហេចិញ្ចាំក្រាស់មកអូនបាននេះគូបងមើលយូរយូរគេញ៉ាញ់ខួនណាងខ្លៃចិញ្ចាំក្រាស់មកអូនបាននេះគូបងមើលយូរយូរគេញ៉ាញ់
អូនបាននេះគូគង់មើលយូរយូរគេញាញ់ខួននាងថ្លៃអេហេអរគុណបានស្អកក៏នៅបាទស្អកក៏សូរ៉ាស់បានណាបានទិញជាមួយនឹងសូរ៉ាស់ទាំងអស់គ្នាហើយនៅបានហើយឆ្ងាញ់ហេបាទឆ្ងាញ់ហោមួយទៀតមើលអរគុណឥឡូវនេះរីករាយជាមួយខ្ញុំបន្តទៀតសូមជួយតោះសាក់ទាំងអស់គ្នាមួយមើលហេខ្ញុំឆាតញ៉ៃគេហើយគេក៏ឆាតមកវិញថាខ្ញុំនេះសាំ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 តាហ៊ូហាហាហាសាំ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 ថ្ងៃនឹងសាច់អូនប្រាប់មិនសើសាច់អូនសាច់ចាំថ្ងៃនឹងសាច់អូនប្រាប់ថ្នាំសាច់អូនប្រាលេដូចតែគ្នាណាអូនពូកែជេបងពូកែសាំថ្ងៃនឹងសាច់អូនសាច់សងសាច់អូនសាច់ក្តៅថ្ងៃនឹងសាច់អូនប្រាប់មិនសើសាច់អូនសាច់ចាំថ្ងៃនឹងសាច់អូនប្រាប់ថ្នាំសាច់អូនប្រាលេដូចតែគ្នាអូនពូកែជេបងពូកែសាំថ្ងៃនឹងណែទុំនេះអត់ដឹងធ្វើអីឃើញតែអនឡាញខ្ញុំឆាតញ៉ៃគេហើយគេក៏ឆាតមកខ្ញុំថាខ្ញុំនេះសាំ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 អរគុណបាទអរចាបងប្អូនអរចាអូន
ហោជួយដល់លោកនីរតនាមួយអើយស្រឡាញ់លោកនីរតនាហាត់អីមនុស្សស្រីមកកណោមិនញ៉ែតញ៉ែអ្នកលក់លេជម្រាបសួរបាទសួរលោកចាឥឡូវសួរមួយសិននឹងតែមានអ្នកលក់លេអត់ស្រឡាញ់អត់ញ៉ែអ្នកលក់លេអត់ល ោកអានលុលេដែររតនាលោកចង់ញ៉ៃមួយណាចង់ញ៉ៃមួយណាបាទលោកលេឡើងសោះចៃនោះអូចៃនឹងអលេមកចៃយកលើកយកចាប់ឈិនលេពួកអីបាទឡើងសោះចៃស្អាតណាស់បាទមើលចៃស្អាតណាស់សក់សក់គាត់សក់កាហ្វេទេនោះសក់ពណ៌កាហ្វេទេនោះហ្នឹងហើយអូអពលោកនេះដល់ថាញ់ញ៉ៃអ្នកលុលេបាទបាទញ៉ែដែរបាទប៉ុន្តែនឹងលេលៀបសក់លេនឹងគេយកលៀបសក់ឬលេលៀបសាច់តោះសួរគាត់បាទឥឡូវរើសយកលេលៀបសក់ក៏លេលៀបសាច់យកលេលៀបសាច់បងប្អូនហើយដឹងទេបងប្អូននៅក្នុងកំប៉ុងសូរ៉ារង្វាន់ច្រើនណាស់បងប្អូនរង្វាន់ច្រើនបាទលោករតនាគោះខែមួយនោះបងប្អូនគ្រោះគោះសូរ៉ានឹងមកដឹងត្រូវរង្វាន់អីបងប្អូនត្រូវរង្វាន់អីអត់រង្វាន់អីគេបាទលោកសូរ៉ាត្រូវរង្វាន់ប្រពន្ធមួយអាលោកសូរ៉ាអីលោករតនាលោករតនាទៅវត្តសូរ៉ាតាប្រពន្ធមួយចំអាហ្នឹងមានប្រពន្ធហ្នឹងអរង្វាន់ថ្មីរង្វាន់ថ្មីចាតែហ្នឹងសម្រាប់តែខ្ញុំទេកុំបែកចំតែហ្មងសម្រាប់រតនាលេខឆ្នោឆ្នោក្រុមប្រមប់ដបហ្នឹងបើបកមកបាទឃើញម៉ូតូឆ្នាំម៉ូតូចាបើឃើញទូរស័ព្ទ iPhone ឆ្នាំ iPhone ហើយលោកចាប់ឈិនខែមុនឈ្នះអីឈ្នះឈ្នះអីគេសាឈ្នះណាបាទមុនមុនខ្ញុំឈ្នះអាទិភ្លើងមួយខ្សែហ្នឹងមានហើយសបើមានអាទិភ្លើងរបស់ខ្ញុំត្រូវរង្វាន់បានម៉ូតូបាទហ្នឹងហើយហ្នឹងហើយស្អាតណាស់ឡើងជូតតែម្ដងតែគាត់ញ៉ាំគាត់ញ៉ាំគាត់ញ៉ាំឲ្យកបាល់កបារតនាញ៉ាំសូរ៉ាសិនទៅចាបានម៉ូតូចៃគ្នាណារតនាព្រោះអីបានចាប់ពីថ្ងៃនេះរហូតដល់ព្រឹកទីបនអំទូកណាបាទសូរ៉ាចៃម៉ូតូអស់50គ្រឿងផងដែរព្រឹកបាទអូត្រូវរង្វាន់ហ្នឹងវ៉ាវត្រូវមែនអូត្រូវមែនត្រូវមែនអត់ត្រូវមែនអត់ត្រូវមែនអត់មែនអត់មែនអត់មើលមែនអត់ចាំមែនអត់មែនអត់មែនហូមួយហូមួយបាក់ត្រូវរង្វាន់ម៉ូតូមួយកំប៉ុងអូម៉ូតូលុយមកទុកឲ្យទុកឲ្យបាទចិត្តទុកថាសំណាងតែត្រូវរង្វាន់មួយកំប៉ុងចាំមកថារង្វាន់តូចរង្វាន់ធំជាសំណាងរបស់យើងមិនថាអញ្ចឹងឯងរតនាចាអរេទុកឲ្យបងប្អូនចាស់ខ្ញុំទុកចិត្តយកមកកំប៉ុងសិនក៏បានអូបាទអូខេមិញឥឡូវរសជាតិបាទរតនារសជាតិគឺជូរអែមឆ្ងាញ់បាទសង្ស័យតែជួយបំបត្តិងុយគេងទៀតមើលតែបាត់ងុយគេងជួយសម្លាក់សម្រួលសាច់ឈាមមើលជួយខ្មៅមានទឹកខ្មុំសុទ្ធបាទអញ្ចឹងជួយកម្លាំងយើងមែនទែនបាទមិញលឺថារង្វាន់ច្រើនឥឡូវឲ្យបងប្អូនទៅទិញនៅស្តង់ពីកែអូចាំថាទុកឲ្យបងប្អូនហើយឥឡូវចេញឲ្យបងប្អូនទៅទិញអូយរតនាសាវ៉ាសងសំណាងដែរទៅកែងត្រូវម៉ូតូអីគេបងប្អូនគាត់បើកឡានផ្លូវឆ្ងាយអីដាក់គូតឡានចោលខាសេតជាក់ជាក់ណាបាទនៅជំរួចជួយមកចប់ណាតាំងពីសាច់ដុំតាំងពីសរសៃឈាមតាំងពីកាត់ស្ទេណាសូរ៉ាមកយើងប្រយោជន៍ច្រើនណាបាទអាហ្នឹងផឹកទៅអត់មានកាត់ដៃណូសើណាបងអត់ទេដៃណូសើគាត់សំគាល់បាទគាត់ថាផលិតផលសូរ៉ាហ្នឹងស្រួលចាំចាសាសំគាល់ចាដៃណូសើបាទអូខេអរគុណរតនាណាជួបគ្នាវគ្គបន្តបន្តទៀតអរគុណចាអរគុណបាទចាឥឡូវចេះរតនាមានអីចង់និយាយទៅកាន់បងប្អូនយើងព្រោះថាតិចទៀតរតនានឹងផ្ដល់សំណាងជូនបងប្អូនយើងអូបាទហ្នឹងហើយអរគុណអរគុណដល់វត្តមានបងប្អូនពូមីងលោកតាដូចយាយមិនមិនយុវវ័យទាំងអស់គ្នាដែលបានចូលរួមថ្ងៃនេះច្រើនកុសកលណាស់អរគុណណាស់សម្រាប់វត្តមានបងប្អូនវត្តមានបងប្អូនទាំងអស់គ្នាគឺជាកម្លាំងចិត្តមិនថាខ្ញុំឬក៏ក្រុមការងារទេគឺជាកម្លាំងចិត្តដ៏ធំមួយដែលឃើញបងប្អូនចូលរួមច្រើនអរគុណបាទ